มองกายกรบนังจำเรียบสู้อลูสรีนิกัญญาณประยมัดบาดเตียงอ๋อเกี่ยวกับคือบรรดามัดแพทย์อ๋อนั่นได้ยมตามตามสำหรับเทศนาวิดีโอในขนมชาแนลคาเทคโนโลยีในขนมบรรดาสังคมยูทูบหรือหากัดถวายที่จิตติกรบนังจิตติรบอ่านโลกอันนี้บ้านสำหรับเทศนาวิดีโอใหญ่จราหมกให้ในขนมชาแนลคาเทคโนโลยีกับบรรดาชาแนลคาเทคโนโลยีหนึ่งฝรั่งชี้ยิ้มรอกเอาไว้แต่ทำไมสำหรับใจดำเล็กเตะต้นจำแนกดังว่าจูนมองโอหรือบานเจริญรอดทั้งไงจะแสดงในขนมปีนี้คือเขียนบานหนึ่งมีวิดีโอมุ้ยเจียจำแนกดังเตะต้นตัวหนึ่งจู่รถยนต์คือตัวประป้อนเพลิงรถยนต์แต่มาดองคือทาปีมุนเมานั่นคือวิดีโอมุ้นคือเขียนมันหายดูจะให้เตะต้นตัวหนึ่งเลยโกบเซมรวมโดยแต่บอลโอมันตุสนาหายแล้วนี่คือเขียนบานเลือกโยกเตะต้นหนึ่งเลยโกบมุ้ยเตี้ยคือเตะต้นตัวหนึ่ง how to fake code เป๊ะมาเพย์มวยมันโรยบ่าบอกว่าจองดังทาตาหัดไอ้บานเกี่ยเลยโกนนี่เจ๋งให้เจ๋งล้างโดยซาปัญหาไว้บานเอาไปได้เลยโกนนี่เจ๋งตามาซินบ่อยื้อรถยนต์บ่อยื้อเมียนเพลิงไว้กะล้างให้เอาไปได้บาบอเมียนปัญหาอย่างนั้นได้โดยเฉพาะยมหนึ่งสไลด์สำนวนนี้เอาไปบนตัดจุดนี้กับปแต่ยมหนึ่งจำบาดเพื่อการอธิบายรีบรอบก็โดยจุดสไลด์แบบเพลิงในสำนวนในยมมันจอดสู้เดินออกนี่ไม่นี้ก็เชื่อก้าขยมสวมถลายอำนาจคนยังเชื่อจำโปโลใส่ในกัญญาจุนกิจต่างอ๋อบาดาบานจำนายปีวิดีโอมีดำไล่ตามการสันดับเทศนาวิดีโอในขนมชาแนลระบบยังบ้านไทยกระทรวงกรุจุนโปนออกนี้เอาจุดเตี้ยแต่สิ่งใดซอกใดยิ้มร้านนองอากาศบนโจยนำทำไมคำบอกนี้บาทแล้วนี่ก็มอยขาดเปรียยุขยมบ้านหนึ่งเบาะสายในจำงอนในแต่มรอบานนับเป็นได้เลยโกดนี่การล้างคือเนี่ยไม่จ่าล้านมันอาจดังบานลอยกดดังตรมแต่ล้านระบบกดนับเป็นได้บัญชีคือเจนจะใหญ่เช็คหลุดล้างให้หนึ่งเจน follow บ่าแต่ต้นตั้งปัญหานี่คือจมพวกรถยนต์ลองเซอร์บ่ารถยนต์ลองกิเซอร์คือsáng được mà suốtคือเป็นการเราเด็กนี่ให้ตำรงเวียคือเจนเช็ค follow เด็กนี่จังนับเป็นได้เจนโกดิล้างคือจิตตู้เต้าทั่วไอรถยนต์เอาไปยืนนั่นคือจอนแก่เลยลางหรือกันเลยตุบ่าโดยเฉพาะยืงโจตกันกันไล่แต่ยืงเต้ามือแต่ยืงมือกันไหลนะครับน้องมีดีแทนลมอัดจีบสางเลยให้ขยมหนึ่งปลายสำรวจหลักละใจจูนลูกเนี่ยบานนี่คือเชี่ยกันไล่แต่ยืงเต้ามือนี่คือ description การวิพากษ์นี่จังคือเตะตอนตัวนึงเลยกดเปย์มาเพย์มวยนี้กิจา entry the following condition 1 to 2 made for zone 0.5 second or one trip detection logic 1 difference between VPA and VPA2 is less than 0.4 volt or more than 1.2 volt legend value of the accelerator of portion difference between VPA and VPA2 is greater than or equal to the specified volume โอเคเจ้าหลายนี่คือกฎการแนะนำเตะให้นี่คือเจ้าหลายนำบอลได้ยืงต่อมือเจ้าแต่ต่อตัว accelerator pedal portion คือ APP sensor ให้ยัง ECM จังเอายืงต่อรอกหลายแต่ต่อตัวหนึ่งมือชนวนแก่จังแต่ accelerator pedal portion นี่คือแต่ต่อชนวนแก่บอก VPA sensor นั้นคือแนวพนมยังไงจัง sensor นั่นคือแนวอยู่บนชนวนแก่นั้นให้ TP แต่ต่อหนึ่งมือหลาย ECMเช่นอะไรนี่คือเจียกาปรณีคลาลูกในไอบาดเทศนาก็โดยเจียเพื่อการอ่านให้ปลายสำรวจไฟอยู่ในกลุ่มไอปริพูทักยมบ่ลงปีนี้ก็บ่ปลายสำรวจจูนมาโอในปลุกการปลายข้อตัวเวียเจียเวียงการเป็นจูนข้อในออกในข้อไหนจังดึกเนี้ยส้มมันปลายเต้ให้ส้มยมเรียบทานในวิดีโอนี่คือขยมเลือกยกแต่บัดวิสาระบอกขยมบอกบางหางจูนออกนี้ตามแบบยมหลอดจูแต่เป็นดอกบาสมคันเตรภัยตัวของได้แต่ส่วนในบอมโอนาบานมีนติดในคลังอย่างนี้ไอ้บอมโอนใจเลยมาขยมหรือก็มัดเพลออกนี้ในคลังบนไดสังคม YouTube ของได้ออกคนโอเคแล้วยืมบางหางแล้วที่ยืมโจเตอร์กับแรงดอนนอสไตร์แบบวิ่งนะแรงตีตังมือđể thầuมือให้ดอนนอสไตร์ยืมตัวนอสไตร์จังเตะตอนตัวนึงไปหาเลยโกนี่ยืมมีน้ำนอสไลด์โดยจะเต้าที่มวยยังแต่ถ้า how to fake it remote the junction block connector บอดสายจังเจอทอมานะรบยนต์บอยืมมี
នៅកន្លែងទ្វារខាងមុខណាក្នុងរថយន្តបាទខាងក្នុងរថយន្តហើយនៅខាងក្រោម driver ហើយនឹង passenger នៅកន្លែងធ្នឹមវាហ្នឹងបាទកន្លែងធ្នឹមវាហ្នឹងគឺឆ្អឹងធ្នឹមវាហ្នឹងនៅខាងក្រោមហ្នឹងហើយចំពោះរថយន្តដែលមានដំបូលលើចឹងគេថាដំបូលលើគេហៅថា sliding roof ហ្នឹងមានដំបូលលើហ្នឹងគឺជាទូទៅតែអ្នកភ្លៀងតែអ្នកបាញ់ទឹកអីមកវាអាចជ្រាបអញ្ចឹងជ្រាបទៅវាហូរតាមធ្នឹមមកបាទហូរតាមធ្នឹមមកវាអាចចូលអញ្ចឹងវាចូលទៅដល់កន្លែងនេះ junction connector នេះ junction connector គឺជាកន្លែងដំណឌុយចឹងថាភ្ជាប់ពីឌុយផ្នែកខាងមុខមកផ្នែកខាងក្រោយបាទមកផ្នែកខាងក្រោយដើម្បីចែកចាយទៅខ្សែភ្លើងផ្សេងៗមូលហេតុដែលគេធ្វើ junction connector នេះគឺដើម្បីងាយស្រួលក្នុងការដោះដាច់នៅពេលដែលយើងដោះរុះរើខ្សែភ្លើងឬក៏ដូរខ្សែភ្លើងជាដើមអញ្ចឹងជាទូទៅបងប្អូនត្រូវចាំថារាល់ឡានដែលមានដំបូលលើបើកបានគេហៅថាដំបូលបើកហ្នឹង sliding roof ហ្នឹងឬក៏ standing roof ហ្នឹងsun roof ហ្នឹងអញ្ចឹងបងប្អូនត្រូវតែមើលជួនកាលទឹកចូលមកកន្លែងដូចនេះស្នឹមមានដាច់ជើងដាច់អីអញ្ចឹងព្រោះមានបញ្ហាចេញនៃកូននៃកើតឡើងបាទអូខេអញ្ចឹងជាក់ស្ដែងគឺតកតនឹងរថយន្តនេះគឺមានបញ្ហាតកតស្នុយស្នឹមដូចនេះបាទគេហៅ pull contact ឬក៏ដូចនេះមានបញ្ហាដោយសារតែឡើងវាថាក៏ឡើងជាតិអាស៊ីតបាទដោយសារនេះឡើងខៀវចេះស៊ីអញ្ចឹងស៊ីធ្វើឲ្យបាក់បកោដោយទាំងអស់តម្ដងអញ្ចឹងជាលទ្ធផលយើងឃើញជាក់ស្ដែងគឺចេញលេខកូនហ្នឹងដោយសារតែឡានហ្នឹងពីមុនមកមានទឹកបាទមានទឹកហូរចូលបាទជួនកាលឡានហ្នឹងអត់មានដបូលលើទេប៉ុន្តែឡានហ្នឹងអាចធ្លាប់ធ្លាក់ទឹកធ្លាប់អីអញ្ចឹងទៅធ្លាប់ទឹកចូលក៏អាចមានបញ្ហាស្នឹមហ្នឹងដែរអញ្ចឹងបងប្អូនត្រូវពិនិត្យមើលហ្នឹងមុនគេណាបាទអញ្ចឹងដំបូងឡើយគឺយើងត្រូវពិនិត្យមើលហ្នឹងមុនគេណាក៏មកហ៊ានសន្និដ្ឋានថាយើងទៅ check មើលអាចាំង connector ហ្នឹងមុនគេនៅសងខាងបាទនៅសងខាងប៉ុន្តែយទូទៅភាគច្រើនគឺនៅខាងឆ្វេងបាទខាង driver ណាខាង driver អូខេក្រោយពីមើលហ្នឹងហើយបើមានបញ្ហាបងប្អូនសម្អាតវាទៅបាទសម្អាតវាស្នឹមទៅគឺលាងស្នឹមលាងអីលាងអាស៊ីតហ្នឹងទៅចេញឲ្យស្អាតទៅឬបើសិនជាបាក់បកគោយើងអាចតខ្សែ direct មកណាអញ្ចឹងអាចដំណើរការវិញទេក៏ប៉ុន្តែក្នុងករណីដែលយើងមើលអត់មានស្នឹមអីស្អាតទេយើងជើងទៅមកចាហៀអញ្ចឹងនេះក៏ជាប្រភេទរូបរបៀបហ្នឹងកណ្ដាចាំង connector ហ្នឹងវាមានស្នឹមចេះបងប្អូនមើលទៅណាបាទគេស្នឹមចេះដាច់អស់ហើយបាទវាស្នឹមអញ្ចឹងណារូបវាអូខេក្នុងករណីដែលយើងវាស់យើងមើលចាំងសិន connector ហ្នឹង connection ហ្នឹងអត់មានបញ្ហាទេស្អាតទាំងអស់ទេអញ្ចឹងយើងត្រូវការវាស់វែងខ្សែអញ្ចឹងនៅពេលដែលយើងធ្វើការវាស់វែងខ្សែដើម្បីបញ្ជាក់ថាខ្សែយើងដាច់អត់អញ្ចឹងយើងអាចមាន sequence របស់យើងនេះគឺជា sequence បាទអញ្ចឹងនេះយើងអ្វីដែលយើងអានេះយើងមិនបាច់គិតទេនេះគឺ sequence យើងត្រូវមើលគឺតកតងតែនឹងខ្សែពីរខ្សែទេអញ្ចឹងបងប្អូនវាស់ពីខ្សែពីប្រអប់នេះបាទពី ECM នេះទៅខាងទៅឈ្នាន់ប្រាំងណាទៅខ្សែរបស់ឈ្នាន់ប្រាំងអញ្ចឹងវាមាន6ខ្សែ2 4 6បាទមាន1ខ្សែហើយមកប្រអប់នេះក៏យើងមើល6ខ្សែប៉ុន្តែ6ខ្សែនេះយើងវាស់ខ្សែ2ខ្សែទេបាទគឺខ្សែនេះខ្សែដែលខ្ញុំ highlight ឲ្យនេះគឺតែ2ខ្សែទេអញ្ចឹងអ្វីយើងត្រូវវាស់គឺវាស់តែខ្សែភ្លើង2ខ្សែទេបាទអញ្ចឹងគេឲ្យវាស់បាទតោះនេះបាទហ្នឹងមួយសុំទោសមិន2ខ្សែគឺ6ខ្សែអញ្ចឹងណា1 2 3 4 5 6បាទគឺវាស់ខ្សែភ្លើង6ខ្សែហ្នឹងពីប្រអប់មកតែពី ECM មកឈ្នាន់គេក្នុងករណីដែលយើងមើលចាំង connector ទៅគឺវាអត់អីទេវាថាវានៅស្អាតវាល្អមានស្នឹមមានអីអញ្ចឹងយើងត្រូវតែពិនិត្យខ្សែនេះបាទយើងត្រូវតែពិនិត្យខ្សែនេះបាទវាស់ខ្សែអញ្ចឹងដើម្បីឲ្យយើងវាស់ខ្សែបានលុះត្រាតែយើងមានសីមាយើងត្រូវយ៉ាក្រាមដើម្បីយើងងាយស្រួលមើលពណ៌មើលបកគោដុយមើលអីចូលពីណាទៅណាចេញពីណាទៅណាបាទខ្សែណាចេញពីណាខ្សែណាចេញពីណាអូខេខ្ញុំជឿជាក់តែបងប្អូនទាំងអស់គ្នាអ្នកខ្លះគាត់អាចយល់អំពីនីតិវិធីក្នុងការវាស់ឬក្នុងយល់អំពីនីតិវិធីក្នុងការមើលសីមាប៉ុន្តែការមើលសីមានេះគឺវាមិនងាយស្រួលប្រហែលទេបាទលុះត្រាតែយើងមានបទពិសោធន៍ក្នុងការមើលបាទមើលយូរទៅយើងធ្វើយូរទៅអាចយល់បាទអញ្ចឹងសីមាគឺជាកន្លែងគោលការណ៍ធ្វើការគឺគេហៅថាកន្លែងខ្សែភ្លើងរត់ពីណាទៅណាអញ្ចឹងបើតែយើងមើលយល់គឺក្នុងការជួលតាក់ទងប្រព័ន្ធភ្លើងគឺអត់មានពិបាកទេគឺងាយស្រួលសម្រាប់បងប្អូនអរគ្នាណាបាទងាយស្រួលអូខេអញ្ចឹងបើបងប្អូនមានការចង់ comment វីដេអូឬអីមកបងប្អូនអាច comment ណាតាមរយៈខាងក្រោមវីដេអូអូខេអញ្ចឹងសូមជម្រាបថានៅពេលដែលយើងមើលចាំង Accelerator ហើយវាមានបញ្ហាលាងមានបញ្ហាយើងអាចលាងវាទៅដាក់ចូលវិញទៅបើឆេះហើយយើង click កូដទៅបាត់អូខេបើមិនអត់បាត់យើងចាប់ដើមមើលសីមាវាដើម្បីយើងធ្វើការវាស់ខ្សែបើមិនវាស់ខ្សែបាត់ទេយើងឈានទៅដំណាក់កាលមួយទៀតចុងក្រោយបាទមួយទៀត
ok nhưng cho nạ ca trong còi một tiết cứ bông lá dương đâu non ghẻ sân đấy buộc xe đá dương đâu non ghẻ sân và những đôi non ghẻ sân nó bị miên sensor là ngày chính đôi chào đấy tại bởi dương đôi non ghẻ bạt ọt bạt tiết trong còi cái dương đồ ọp trên đầu bà ai ọp miền phải hà nè ok chẳng tam gia video này cứ nhiều bị chọc là sẵn khải lấy bà chẳng chỉ trong cõi có khi mà xôm group làm nó con những chiều chiếu trong phố bằng phố nó nía trong này pi lia đâm mình lấy dạng như thực đã tam là đạp nông test video mới ní hay không là video ní cứ chơi video ó miền trong này đắng trong đó là nó nía và khi mà có xôm liệt ở cái này chun po chun chơi ở lô xây nên cả nhá ở chùa tiệt đây sóc đây chấm ra rồi tôi tiền bán chấm xét miền sọc phiền ó nó không đầu bồn trôi năm này tham này còn đây hay xôm rít đi sập bài nó không bồn trôi năm này thì ngọt nía mà complex bà nhằm xá còn bạc bò bà nhằm xá dương kỳ ok nằm bảy chiều viên ca cột lại ra co xây đại bậc ca là môi cái nào bên đây bà xong cùng một lia ở luôn xây nên cả nhá transmission bà dương chụp như là video thay chia bên to tiết nhầm xóa bài rốt video thay sầm rạp chạy chun để ở như bên to bà số một con group năng nhập solo xây nên cả nhà đang dùng tam đàn test na video nó không cho nên cả technology tí group năng dự án và cái này trong video mỗi trang chạy lời nhà đó nếu cái tẹt tôi năng Toyota Land và phía sáng của trên check hay là nhà phần L và đây chính là nó đi cứ cầm pông tại bà rồi scan thuốc rồi có chỉ thấy một chập mười lịch câu tại cái ta để trên check chẳng cứ một hai đây bà nó sẽ mong ô tô chạm đó kia bà nghe đó nhưng trong đàm mà nó làm sân nhưng bạc ở đây chỉ mới thế nhưng mà check có bà để cái lút check đây rồi bà chân lút check bà này cái tiết tôi check bà nó bom ôn trăm mới ta về trên lịch cột vậy bà hay đi mix là check engine bà reduction engine power để tôi năng reduce engine power bà chẳng việc hiểu tham mi xe mà chẳng ở VC từ giờ đây là bà lấy code về bằng hai nhé đi cứ tẹt to tên năng lấy code pay zone bay sam bay tẹt to knock sensor to secret high input bank to bà chẳng tẹt to năng lấy code knock sensor bà chẳng dương mới hai bên ai chỉ đánh sai lấy những sạc clear lấy code một sẵn ta tàu ọt clear ok chẳng ăn tao để đánh sai bà chẳng con trai nhập vô cả test na bà ôn đó kia bà hay rong chăm với cả cho chú hay tao clear